ចឹងយើងសល់15ថ្ងៃទេយើងអាចយកទៅដាំបានដែរនេះឃើញល្អមែនតើបាទថ្ងៃនេះខ្ញុំចង់ចេញវីដេអូមួយទាក់ទងនឹងការបណ្ដុះគ្រាប់ពូជដើម្បីឲ្យឆាប់បានផលហើយទទួលបានអឺការរត់លូះលឿនបាទឥឡូវនេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាហើយខាងក្រោយនេះគឺជាដីដែលខ្ញុំបានកាប់និងហាលបានរយៈពេល2សប្តាហ៍ហើយដើម្បីនឹងរៀបចំដាំបន្លែបាទបន្លែដែលខ្ញុំចង់ដាំនេះគឺជាឃ្លោកហើយនឹងល្ពៅបាទដើម្បីទុកហូបនៅរដូវខែប្រាំងនេះយើងដុតច្បើងដើម្បីយកជួងរបស់វាយកផេះរបស់វានឹងទៅដាក់នៅក្នុងដំណាំក្នុងបន្លែយើងគឺល្អមែនតើបាទដាក់លើបន្លែគឺលូតលាស់ល្អណាស់បងប្អូនអាហ្នឹងហើយខាងក្រោយនេះគឺជាដីដែលខ្ញុំបានកាប់និងហាលបានរយៈពេល2សប្តាហ៍ហើយដើម្បីនឹងរៀបចំដាំបន្លែបាទបន្លែដែលខ្ញុំចង់ដាំនេះគឺជាឃ្លោកហើយនឹងល្ពៅបាទដើម្បីទុកហូបនៅរដូវខែប្រាំងនេះគឺជាបន្លែដែលយើងដាំខែប្រាំងបាទនេះតែខ្ញុំណែនាំពីរបៀបដាំថ្ងៃមុនវីដេអូថ្ងៃមុនហើយឥឡូវនេះវាបានធំហើយនេះអឺចេញត្រួយហើយយើងអាចពី3ថ្ងៃទៀតអាចនេះបានហើយបាទពីព្រលឹមយើងដើរទៅមើលទៅគឺធ្វើឲ្យយើងសប្បាយចិត្តបាត់ការ stress ហ្នឹងបងប្អូនអញ្ចឹងខ្ញុំបាទជាដំបូងគឺយើងត្រូវយកទឹកដែលមាននៅក្តៅអ៊ុនៗមកយើងយកមកចាក់នៅក្នុងកែវរបស់យើងបាទបន្ទាប់មកទៀតយើងមានគ្រាប់នេះជាគ្រាប់ល្ពៅបាទល្ពៅធម្មជាតិយើងបងប្អូនបាទយើងយកមកដាក់មកវាត្រាំវាដើម្បីឲ្យវារីកណាហើយយើងកូរវាទៅហើយទុកប្រហែលជា1នាទីបើយើងឃើញគ្រាប់មួយណាដែលវាអណ្ដែតផុសឡើងចឹងមានថាគ្រាប់ហ្នឹងគឺអត់ដុះទេបាទយើងយកតែគ្រាប់ណាដែលល្អហើយវាងាយឆាប់ដុះបាទបាទបងប្អូននេះប្រព័ន្ធបន្ទាប់ពីយើងបដុះបាន15ថ្ងៃឥឡូវវាដុះហើយកូនទ្របនេះអញ្ចឹងយើងសល់15ថ្ងៃទេយើងអាចយកទៅដាំបានដែរនេះឃើញល្អមែនតើ។